ចាសួស្តីបងប្អូននេះជាមាន់អាំងគ្រឿងទឹកឃ្មុំខ្ញុំមានមាន់មួយមូលជាង5ផោនបន្ទាប់មកយើងត្រូវការយកទៅលាងទឹកឲ្យស្អាតជូតឲ្យស្ងួតហើយយើងត្រូវការគ្រឿងផ្សំដូចជាស្រាសម្រាប់ធ្វើម្ហូបបងប្អូនហើយទឹកឃ្មុំទឹកស៊ីអ៊ីវទឹកប្រេងឆាឬមួយទឹកខ្យងអង់គ្លេសគេហៅថា oyster sauce គ្រឿងយើងបុកហ្នឹងយើងត្រូវការកន្លះកែវវល្លិហើយខ្លាញ់ត្រូវការ2ស្លាបព្រាបាយបន្ទាប់មកយើងក៏ត្រូវការអំបិលដែរបងប្អូនត្រូវការ1ស្លាបព្រាកាហ្វេណាហើយយើងធ្វើការលាយខ្ញុំមានទឹកឆាហ្នឹងខ្ញុំដាក់3ស្លាបព្រាបាយទឹកស៊ីអ៊ីវ3ស្លាបព្រាដែរហើយនឹងអំបិលយើងហ្នឹង1ស្លាបព្រាកាហ្វេស្រា1ស្លាបព្រាកាហ្វេហើយនឹងខ្លាញ់2ស្លាបព្រាបាយយើងលាយចូលគ្នាឲ្យសព្វទៅហើយបងប្អូនត្រូវការឲ្យមាន់នឹងប្រៃលើចំនួនដែលខ្ញុំលាយហ្នឹងបងប្អូនអាចថែមទឹកឆាយើង1ស្លាបព្រាហើយនឹងទឹកស៊ីអ៊ីវហើយនឹងអំបិលបន្តិចផងខ្ញុំថារសជាតិប៉ុណ្ណឹងគ្រប់គ្រាន់ណាបងប្អូនពីព្រោះខ្ញុំនឹងធ្វើទឹកជ្រលក់នៅពេលក្រោយទៀតណាដើម្បីយើងយកសាច់មាន់នឹងទៅជ្រលក់ផ្ទាប់ជាមួយទឹកដែលខ្ញុំនឹងបំរុងនឹងធ្វើនៅពេលក្រោយណាបន្ទាប់មកយើងដាក់ទឹកឃ្មុំយើងដាក់1ស្លាបព្រាបើយើងដាក់ច្រើននៅពេលដែលយើងយកមាន់នឹងទៅអាំងបណ្ដាលឲ្យមាន់នឹងខ្លោចលឿនណាបងប្អូនវារហ័សខ្លោចណាហើយវាអត់ឆ្អិនដល់ក្នុងបន្ទាប់មកយើងដាក់គ្រឿងយើងចូលលាយឲ្យសព្វទៅហើយខ្ញុំមានទឹក1/3កែវយើងហ្នឹងកុំឲ្យដាក់ច្រើនពេកបើយើងដាក់ច្រើនពេកបណ្ដាលឲ្យគ្រឿងយើងហ្នឹងទៅជាសាបបានបន្ទាប់មកយើងយកមាន់ហ្នឹងមកកាត់ជារូបរាងដូចមេអំបៅអញ្ចឹងបងប្អូនយើងត្រូវកាត់ពីខ្នងមកមុនហើយខ្ញុំមានកត្រៃយើងយកកាត់ល្អជាងយើងយកកបិតបើយើងយកកបិតមកកាត់វាបែកសាច់មាន់ហ្នឹងមកយើងញែកវាឲ្យទៅជារៀងឲ្យអស់ចឹងទៅសកត់វាហើយយើងយកកបិតមកកាត់ឆ្អឹងមួយឆ្អឹងខ្នងវាហ្នឹងដើម្បីឲ្យរាបពេលយើងផ្កាប់ទៅរូបរាងចេញរបៀបដូចគេហៅថាមេអំបៅបងប្អូនហើយដល់ពេលដែលយើងយកទៅអាំងហ្នឹងយើងត្រូវដាក់វាផ្ងាអញ្ចឹងណាហើយយើងយកម្ជុលឬមួយអីមួយដែលមុតណាយើងយកមកចាក់នៅលើមាន់ហ្នឹងចាក់ឲ្យច្រើនទៅប្រហោងឲ្យច្រើនឲ្យបានច្រើនណាដើម្បីដល់ពេលយើងធ្វើការប្រឡាក់ទឹកដែលយើងលាយឡំហ្នឹងឲ្យវាចូលជាតិនៅក្នុងមាន់ហ្នឹងខ្ញុំចាក់មាន់ហ្នឹងច្រើនណាឃើញទេខ្ញុំចាក់ទាំងមុខទាំងក្រោយបើយើងអត់ធ្វើអញ្ចឹងទេមាន់យើងហ្នឹងអត់មានរសជាតិទេបងប្អូនមានតែរសជាតិនៅខាងក្រៅអត់ឆ្ងាញ់ទេហើយឥឡូវយើងយកគ្រឿងដែលយើងលាយហ្នឹងយើងយកមកប្រឡាក់វាហើយដល់ពេលប្រឡាក់ហ្នឹងបងប្អូនទុកទឹកនឹងបន្តិចផងដើម្បីយើងសម្រាប់យើងយកទៅជូតនៅពីលើមាន់ហ្នឹងដល់ពេលមាន់ហ្នឹងចិត្តឆ្អិនណាចាំខ្ញុំប្រាប់នៅពេលក្រោយទៀតយើងប្រឡាក់ឲ្យសព្វទាំងមុខទាំងក្រោយហ្នឹងយើងប្រឡាក់មាន់នេះក្នុងរយៈពេល1ម៉ោងហើយយើងប្រែវាពេលកន្លះម៉ោងយើងប្រែម្ដងទៅដើម្បីឲ្យទឹក
ដែលយើងប្រឡាក់ហ្នឹងនៅខាងក្រោមហ្នឹងវាប្រឡាក់សពទាំងមុខទាំងក្រោយឃើញទេដូចខ្ញុំធ្វើអញ្ចឹងខ្ញុំប្រែអញ្ចឹងណានេះដែលគ្រឿងនៅសល់ហ្នឹងខ្ញុំថែមទឹកឃ្មុំ2ស្លាបព្រាបើបងប្អូនត្រូវការផ្អែមជាងខ្ញុំដាក់1ស្លាបព្រាទៀតទៅណាដើម្បីយើងយកទៅជូតពីលើមាន់ហ្នឹងដល់ពេលមាន់យើងចិត្តឆ្អិនទៅយើងលាបវាពីលើហើយមុនយើងយកមាន់ទៅអាំងយើងត្រូវដាក់ទឹកខ្លះនៅខាងក្រោមហ្នឹងដើម្បីដល់ពេលយើងអាំងមាន់ហ្នឹងទៅមាន់យើងអត់ស្ងួតហើយយើងអាំងភ្លើងហ្នឹងយើងដាក់400 degree ក្នុងរយៈ45នាទីពេលយើងអាំងមាន់ហ្នឹងយើងអាំងមានភ្លើងនៅខាងក្រោមហើយនឹងមានភ្លើងនៅខាងលើហ្នឹងគេហៅថា bake បងប្អូនហើយមាន់ដល់ពេលឆ្អិនវាត្រូវមានកម្ដៅនៅក្នុងមាន់ហ្នឹង165 degreeនេះខ្ញុំចង់និយាយចំពោះមាន់ដែលយើងដុតទាំងមូលយើងអាំងទាំងមូលបន្ទាប់ពី45នាទីហើយយើងឃើញថាមាន់យើងនឹងជិតឆ្អិនហើយយើងលាបគ្រឿងដែលយើងទុកហ្នឹងយើងលាបពីលើទៅបន្ទាប់មកយើងដូរភ្លើងយើងទៅជា broil វិញ broil ហ្នឹងអត់មានភ្លើងកម្ដៅនៅខាងក្រោមទេបងប្អូនមានតែនៅខាងលើណាខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងដាក់នៅភ្លើងលើហើយយើងដាក់តិចទេយើងដាក់ low heat ណាដើម្បីកុំឲ្យខ្លោចទឹកឃ្មុំដែលយើងលាបនៅលើមាន់ហ្នឹងហើយយើងលាបពីលើវាចឹងទៅក្នុងរយៈ7នាទីកន្លះខាងលើហើយបន្ទាប់មកយើងប្រែវានៅខាងក្រោយដែរយើងលាបទៅ7នាទីកន្លះដែរខ្ញុំដាក់សារ៉ាប់វាស់កម្ដៅហ្នឹងចូលនៅក្នុងសាច់មាន់ហ្នឹងមើលទៅនៅសល់បន្តិចទៀតបានឆ្អិនឥឡូវនេះមើលឃើញថាឆ្អិនហើយ165 degree ហើយនៅខាងក្នុងសាច់មាន់យើងនឹងហើយមាន់អាំងនេះយើងញ៉ាំជាមួយបាយសបាយត្នោតហើយនឹងបុកល្ហុងក៏ឆ្ងាញ់ដែរបងប្អូនចំពោះទឹកជ្រលក់មាន់អាំងនេះគេហៅថាទឹកជ្រលក់ទឹកឃ្មុំខ្ញុំនឹងដាក់ link នៅក្នុង description box ខ្ញុំដើម្បីឲ្យបងប្អូនចូលមើលនៅពេលក្រោយចាខ្ញុំសូមអរគុណចំពោះបងប្អូនទាំងអស់ដែលបានមើលវីដេអូនាងខ្ញុំហើយកុំភ្លេចចុច subscribe ទៅ YouTube នាងខ្ញុំណាដើម្បីបានទស្សនាវីដេអូថ្មីៗទៀតនៅពេលក្រោយអរគុណច្រើនបងប្អូនជម្រាបលា